Rahim, assalamualaikum warahmatullahi wabarakatuh. Alhamdulillah diberkan rahmat pi Allah Subhanahu wa taala. Tengah ini kromkeng ngi robas makum seberapa penyuan Islam Kamboja bancah medal pom cetil tuj kom piem jelang sok bong khumom khat bong khumom demai cah mo cuy song song teh dal bichi pro krik kro nang nang pom cetil tuj ni hai ban sak ka khnie chmuoy nang sakha khat bong khumom demai cham lai khnie sak ka khnie demai cuy samrak samruol dal sangkum demai cuy dal bichi pro đã cùng phong nước khoác hát đã xâm bàn đã xin Allah SWT thằng anh ấy cầm cái nghề bác phụ dương các bạn bánh nợ đầm rau ca rồi bác bóng pra bóng sợi đã quát mình còn tin nhé hay tôm chú rì đã quát bóng biên cần lành rồi này xâm rung phì môn bà ní cứ chì tôm rồi bác quát phì môn hay quát lâm ba vì thân đi sập bạc sập giang hay các bạn ស្នើសុំទៅចំពោះសមាគមរបស់ពួកយើងដើម្បីឲ្យជួយដល់ពួកគាត់ផងហើយថ្ងៃនេះពួកយើងក៏បានបំពេញនៅតម្រូវការក៏ដូចជាបានជួយនៅអ្វីៗដល់ពួកគាត់ត្រូវការដូច្នោះខ្ញុំចង់ដឹងមតិរបស់បងស្រីដែលគាត់ពីមុននោះនៅលំបាកដូចម្ដេចកន្លែងនោះនៅគាត់ដូចម្ដេចហើយពីនេះសមាគមយើងបានជួយផ្ទះដល់ពួកគាត់តើគាត់មានអារម្មណ៍រំភើបយ៉ាងម៉េចហើយគាត់មានអាយុបាល់ដូចម្ដេចខ្លះបាទគុណព្រោះអើកាយនេះណាហៅសាំងតោសាំងមកគុំមកនេះប្រៃនឹងអោណោសាំងតោអោពីណាចានអីណាតលាគេចានគេគឺចានខ្ញុំឡំតាមមកគេដាក់ចានគេណាហ្នឹងហ្នឹងមកគំតងມັນលិនហៅគុណអោតឡងអូនគុណគាត់លុលុតនអាណាលិនអូនពូនលោគេលោហៅគុណអោគេអោលិនអូនពូនប៉ាប់មកគុំលិនណាលិនមិនប្រកាន់លិនគេជួលិនហៅសើថំយ៉ោគេមិន បាទអัลฮัมดุลิลลาห์មិញមិញគឺជាមតិរបស់បងស្រីដែលគាត់ត្រៃអដល់ពីមុនគាត់គ្មានផ្ទះសំបីរស់នៅហើយឥឡូវគាត់បានទទួលផ្ទះមួយអញ្ចឹងគាត់មានកត្រៃអហើយនេះគឺជាផ្ទះរបស់គាត់ពីមុនជាតមដល់ពិបាករស់នៅដែលគាត់មានកូនមានអីកន្លែងដាំបាយកន្លែងដែកគឺតែមួយនេះគឺជាក្នុងផ្ទះរបស់គាត់ នឹងចានឆ្នាំងរបស់គាត់ដល់គាត់រស់នៅពីមុនគឺតូចតើអัลฮัมดุลิลลาห์ថ្ងៃនេះបាទនេះគឺជារូបភាពផ្ទះដល់ក្រុមការងារសមាគមបានសង់សង់សម្រាប់គាត់ជំនួសផ្ទះតូចរបស់គាត់មិញហើយថ្ងៃនេះក្រុមការងារយើងនឹងធ្វើហើយជាសពផងនៅផ្ទះមួយក្នុងសម្រាប់បងប្រុសបងស្រីមិញបាទនោះគឺជាតំទុយរបស់គាត់ហើយនេះគឺជាផ្ទះថ្មីរបស់គាត់បាទសូមអរគុណទៅចំពោះសម្រាប់ជននៅក្រៅប្រទេសដល់ពួកគាត់តែងតែជួយឧបត្ថម្ភតាមរយៈសមាគមរបស